្រុកបាភ្នំខេត្តព្រៃវែងអង្គការនិយមរបស់សេដ្ឋកិច្ចនិងអនាម័យបោះយាមតំបន់អភិរក្សទន្ទានបឹងធំជាតិបឹងស្នែងThank you.
Bạn nữ khẳng
ុខនោះឆ្ងាយមានសត្វស្លាបទៅចុះពេលយើងចុះទីទៅវាចាប់មកទៅនេះទៅឃើញមួយមួយដែរគេមានជួយទុបឲ្យចុះជួយហោះយកមកចាញ់ទៅតនហ្នឹងបងថ្ងៃចាំទី8ថ្ងៃនៅហ្នឹងហ៎ទៅក្រៅបងបាតហ្នឹងហ៎យកមកចាញ់ទៅចាងើបមកណោះខ្ញុំហាងកំពែនហូចងើបមកបងអូចាហើយចាយមិញព្រោះអញចេះយូរយូរណាខ្ញុំចេះមកមើលមើលទៅលឿនមែន Subscribe for more video